OK ជំរាបសួរនិងសួស្តីទៅកាន់អ្នកទាំងអស់គ្នាថ្ងៃនេះដែរខ្ញុំមានចំណេះដឹងបន្តិចបន្តួចមកចង់មករៀនអ្នកទាំងអស់គ្នាពីរបៀបនៃការបង្កើត account Minecraft ដោយខ្លួនឯង។ OK កាន់ឥឡូវកុំឲ្យខាតពេលយូរគឺថាយើងចូលដល់វីដេអូរបស់យើងតែម្ដងទៅ។ ជាដំបូងអ្នកគ្នាចូល line sign in នៅខាងឆ្វេងដៃនេះ។ OK ពេលចូលមកដល់ហ្នឹងហើយគឺយើង sign in លើបប៊ីតងនិងយើងចុចចូលមក។ OK ហើយវាឲ្យចាំតិចលើយើងចុចទៀតទៅ continue មកអញមានថាកន្លែងនេះយើងចុច sign in ទៀតមកអ្នកគ្នាកន្លែង sign in បើកបៃតងខាងក្រោមហ្នឹង។ OK អ្នកគ្នាមកដល់ទីនេះគឺថាយើងអត់តែមាន account ទេអញ្ចឹងហើយយើងត្រូវបង្កើត account យើងចុចកន្លែង create one អ្នកគ្នាកន្លែង create one ខាងក្រោមហ្នឹងអ្នកគ្នានេះហើយយើងចុច for myself មក។ OK អ្នកគ្នាកន្លែងនេះគឺយើងដាក់ email ឬក៏លេខទូរស័ព្ទឥឡូវខ្ញុំធ្វើការខ្ញុំអត់ចង់ដាក់ email ទេខ្ញុំដាក់លេខទូរស័ព្ទជំនួសវិញ។ OK ខ្ញុំដាក់លេខទូរស័ព្ទខ្ញុំសិន។ OK ពេលដាក់លេខទូរស័ព្ទហើយគឺយើងឲ្យការចុច next បន្តមក385 we don't use support your country code, use an email. OK វាឲ្យយើងប្រើលេខទូរស័ព្ទទេឥឡូវយើងប្រើ Gmail instead វិញមក។ OK ដល់កន្លែងនេះគឺថាយើងដាក់ជាមួយនឹង email របស់យើងណាឥឡូវខ្ញុំធ្វើការទៅយកជាមួយនឹងកូដក្នុង email សិនអើច្រឡំយើងយក email របស់យើងទៅដាក់អ្នកគ្នាឲ្យចាំ email អ្នកគ្នាដាក់យកមកទៅប៉ុន្តែខ្ញុំភ្លេច Gmail អ្នកគ្នា។ OK អេច្រឡំ Gmail អ្នកគ្នាសុំទោសនេះហើយខ្ញុំធ្វើការមើលម្ដងមួយសិនព្រោះខ្ញុំភ្លេច Gmail អស់ហើយ AJANA AJANAYA 45 NAYA 405 405 gmail.com OK អ្នកគ្នាខ្ញុំសង្ឃឹមថាខ្ញុំបំពេញត្រូវចុះ។ អេឥឡូវវានឹង send កូដចូលទៅកាន់ Gmail របស់យើង។ OK ឥឡូវវាបានផ្ញើមកអ្នកគ្នាខាងលើនេះ Minecraft account team verify។ OK មកដល់កន្លែងហ្នឹងគឺខ្ញុំដើររកកូដសិននេះកូដហើយខ្ញុំធ្វើការ copy មក copy មក។ OK ខ្ញុំយកមក paste មកអ្នកគ្នា។ OK ទៅហើយដល់កន្លែងនេះកម្ពុជាយើងចឹងមកប៉ុន្តែថ្ងៃទីយើងចាក់ដាក់ទៅខ្ញុំចាក់ដាក់អ្នកនេះខ្ញុំបង្កើត account ទៅហើយហើយទេ។ OK ជាគឺយើងដាក់ឲ្យរៀងក្មេងអឲ្យរៀងចាស់តិចមកអ្នកគ្នាកុំឲ្យក្មេងពេកមកដល់កន្លែង first name first name ខ្ញុំដាក់អីដាក់ null អីចឹងទៅហើយនេះខ្ញុំដាក់ម៉ែចឹងទៅអ្នកគ្នាហើយតាមមកយើងចុចគ្រីសកន្លែងហ្នឹងមក។ OK បន្តមកយើងចុច next យកមកមកកុំចាំសាញ់សាញ់ច្រើនយើងចុច next មកមក។ OK បន្ទាប់មកវានឹងមកលោមកដល់កន្លែងនេះយើងចុច send code ហ្នឹងមកអ្នកគ្នា។ OK កន្លែងនេះគឺវាឲ្យយើងដាក់កូដអ្នកគ្នាឥឡូវខ្ញុំធ្វើការដាក់កូដវាផ្ញើមកអ្នកគ្នាខ្ញុំទៅយកកូដពីវាសិននេះអ្នកគ្នាគឺកូដខ្ញុំ copy មកបន្ទាប់ពី copy ហើយយើងចុច enter ហ្នឹងមក។ OK យើងចុច sign in ហ្នឹងទៅហ្មងទៅ។ OK អ្នកគ្នាលឿនលឿនចាប់បានលេង។ OK នេះនេះវាធ្វើការនេះហើយខ្ញុំមិញខ្ញុំបានដាក់ឈ្មោះហើយប៉ុន្តែខ្ញុំសុំកាត់ចោលហើយដាក់ឈ្មោះហ្នឹងបន្តិច។ OK ឥឡូវខ្ញុំដាក់ឈ្មោះហើយយើងចុច let's go។ OK អ្នកគ្នាចាំតិចទៅវាកំពុងតែ create ជាមួយនឹង account យើងហើយ។ OK គឺទទួលបានសម្រាប់ហើយគឺ account ខ្ញុំហើយណា។ OK ឥឡូវយើងចូលមើលនេះ profile។ OK អ្នកគ្នាចំណេះដឹងថ្ងៃនេះមានប៉ុណ្្នឹងទេបើសិនអ្នកគ្នាមានចម្ងល់អាច comment សួរខ្ញុំបានខ្ញុំនឹងឆ្លើយជានិច្ចអ្នកគ្នាអរគុណ។